អញអ្នកម្ដាយរាប់លុយសល់ពីបនបានច្រើនណាស់ មិនច្រើនទេកូនពីព្រោះយើងត្រូវយកទៅចែកច្រើនណាកូនណា ចែកនៅណាម៉ែ មន្ទីរពេទ្យគុណធបុប្ផាមួយលាន អឺទៅថ្ងៃណាម៉ែ ទៅថ្ងៃព្រោះម៉ោង10ពេលកូនឯងចេញធ្វើការម៉ែតោងទៅផង ចាចាំប្តីកូនទៅដែរចឹងហ៎ ចាឲ្យទៅផងទៅកូននេះបានបនបានកុសលម៉ែកូនយើងកូន ចា ហើយចែកអ្នកជំងឺនឹងខ្លះទៀតតែយើងអត់កំណត់ទេណា ចា រួចទៅពេទ្យកុមារអង្គរទៀតណាកូនណា ចា ចែកហើយយើងបើអាចទៅរួចទៅដល់កន្លែងកុមារកំព្រាទៀតចា ចា នេះលុយទាំងអស់នេះរាប់អត់ទាន់អស់ទេកូន ប៉ុន្តែលុយกระดาษ500กระดาษ100กระดาษ1000ហ្នឹងបែរអត់គ្រប់2លានទេម៉ែ អីចូលលុយកូនឯងអត់ថែមខ្លះទេ អូ ចាថែមខ្លះទៅមិនថាគ្រប់កូនលើសផង ចា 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 យើងបើយើងមានទុកលុយបននឹងធ្វើអីអត់មានទុកទេ ចា តែ ចា លុយចំណាយនៅមេដែលគេជូនផ្ទាល់ក៏នៅក្នុងនឹងដែរនៅមេបន្តិចតួចមួយចាយទេ ចាបើអត់គ្រប់អ្នកម្ដាយដាក់លុយថែមក៏បានដែរដាក់លុយអ្នកម្ដាយទៀត ដាក់ ចា លុយអ្នកម្ដាយនឹងថែមទៀតហើយកូនឯងជួយចូលខ្លះទៅកូន ចា ហើយទៅបននឹងកូន ចាហើយអ្នកម្ដាយទៅម្សិលមិញហ្នឹងក៏អត់បានទៅដែរក៏រវល់ខ្យល់ក៏ខ្យល់អ្នកម្ដាយហត់អត់ អូយកូនម្ដាយហើយហត់មែនតែសប្បាយចិត្តណា ចា ជួយកូនចៅកូនចៅជួយជាក់លើអ្នកម្ដាយអ្នកម្ដាយចង់យំណា ចា ប៉ុន្តែសុខភាពវាមិនធានាគ្នាចង់អោបគ្នាចង់រឹតគ្នាចង់គៀកចង់កោយ អ្នកម្ដាយហត់ បបាន់មេដៃឲ្យកូនកូនសឹមនេះអាណិតតែនឹកមកដល់តែនៅខ្លោចផ្សារអញ្ចឹងហើយដើម្បីប្រទេសជាតិមាតុភូមិណាកូន ចា ចាដើម្បីប្រទេសជាតិមាតុភូមិអ្នក ហើយហើយអស់ ធ្វើ អស់កម្មវិធីត្រឹមហ្នឹងហើយអ្នកម្ដាយមានតែប៉ុណ្្នឹងគឺស្រុកយើងសានត្រានហ្មងហ៎ ហើយថ្ងៃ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 8 8រួច 8រួច ចាអ្នកម្ដាយទៅថ្វាយអង្គមព្រះអង្គនាគនៅស្ពាននាគហ្នឹងណាថ្វាយអង្គមដាក់ នៅស្ពាននេះឯណា ពីនាគអឺកន្លែងអូសុំទូនិយាយអត់ត្រូវពីនាគអង្គរហ្នឹងកូនផ្លូវចូលអង្គរហ្នឹងណា ចា ថ្វាយព្រះអង្គសងខាងពីកន្លែងលោកតារៀនទៅមួយកន្លែងទៀត ចា ផ្លែឈើកូនថ្វាយផ្លែឈើហើយនៅនឹងកន្លែងនាគហ្នឹងអ្នកម្ដាយចូលទឹកខ្មេះអ្នកម្ដាយមិនឲ្យកូនកូនចៅអីធ្វើទេអ្នកម្ដាយធ្វើខ្លួនឯងបានហើយ អឺ ចូលទឹកជាចូលទឹកខ្មេះជាប្រចាំកូន ចុះខែម្សិលមិញច្រូចហើយហើយ ធ្វើជាប្រចាំទៀតកូនគេក៏មិនព្រមចាញ់យើងដែរ អឺ ដឹងតែគេបាក់ហើយពេលហ្នឹងប៉ុន្តែក៏គេវានៅសល់ខ្លះដែរជាងកុំឲ្យគេងើបរួចក៏ បានប្រហែលប៉ុន្មានភាគរយដែរអ្នកម្ដាយម្សិលមិញហ្នឹង ប្រហែលជាបាន70 80ប្រកូន 70 80%អូអត់តន់អស់ទេ នៅកូនយ៉ាងណាក៏នៅគេកម្លាំងគេមិនមិនអន់ដែរតែបាក់ហើយ ចាម្ដង ចា និយាយទៅដោះម្ដងមកកម្ម ចាបាក់ជាងពាក់កណ្ដាលកូន ចា បើយើងមិនធ្វើមកកម្មម្ដងមកកម្មម្ដងឯងអត់ឈ្នះវាណា ចា អត់សុខកាយធ្មប់ណា ចា ចា ចាអញ្ចឹងហើយអញ្ចឹងមានតកូនថែមបច្ច័យទៀតបើសិនជាខ្វះណោះ ត្រូវហើយ ចា លោកមេក៏ថែមទៀតដែរកូន ចាចា លោកដៃថែមទៀតដែរកូន អញ្ចឹងថ្ងៃពហុអញ្ជើញទៅគុណធបុប្ផាម៉ោង10ចេញពីគុណធបុប្ផាទៅកុមារអង្គរទៀត មកកូនទៀតកូន ចាចាអរគុណអញ្ចឹងបងប្អូនជ្រាបជាដំណឹងណាបងប្អូនណាចាហើយបងប្អូនថ្ងៃទី8រោចហ្នឹងឲ្យគេចូលរួមអត់ម៉ែចូលរួមបច្ច័យអត់ មិនបាច់ទេកូនកូនរៀបផ្លែឈើអត់មានធ្វើកិច្ចអីផងណា ទៅកិច្ចតែជ្រោចទឹកខ្មេះទេ ចាចូលទឹកខ្មែរតាអត់មានធ្វើអីទេរៀបថ្វាយតែផ្លែឈើទេកូន ហើយតទៅក៏មិនឲ្យគេចូលបច្ច័យទៀតដែរណោះ ចាមិនឲ្យទៀតទេកូន ចា ណែកូន ម៉ែ មេរត់លុយមើល ចា